ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តវិញ្ញាសា2016ទៀតទាំងអស់គ្នាណាការវីដេអូមុនគឺអ្នកគ្រូបានចែកម្លែកវិញ្ញាសា2014និង2015ឥឡូវយើងចូលដល់វិញ្ញាសា2016អញ្ចឹងនៅក្នុងវិញ្ញាសា2016នេះគឺប្រធានមានខុសមួយគឺលេខ1នេះណាគេដាក់ថាតើក្នុងស្លឹកមានប្រមាណស្រទាប់គេអត់មានដាក់ថារុក្ខជាតិទេអញ្ចឹងមានន័យថាប្រធានលំហាត់របស់ក្រសួងគឺខុសពាក្យកន្លែងហ្នឹងអញ្ចឹងគឺបានបន្ទុក free អញ្ចឹងមានន័យថាអ្វីដែលជាសំណួរត្រឹមត្រូវតើនៅក្នុងស្លឹករុក្ខជាតិមានប្រមាណស្រទាប់តើស្រទាប់នីមួយៗមានតួនាទីយ៉ាងដូចម្ដេចអញ្ចឹងយើងដឹងហើយថានៅក្នុងស្លឹករបស់រុក្ខជាតិគឺមាន3ស្រទាប់ទាំងអស់គ្នាណាហើយកន្លែងស្រទាប់ពេលដែលយើងថា3ស្រទាប់ហ្នឹងយើងបកស្រាយឲ្យគេឲ្យទាំង3នឹងសិនហើយបន្ទាប់មកបានគេសួរសំណួរមួយទៀតគឺគេឲ្យយើងប្រាប់ពីនាទីរបស់ស្រទាប់នីមួយៗទៅយើងចាប់ផ្ដើមសរសេរពីនាទីរបស់ស្រទាប់ទាំង3នឹងម្ដងទៀតទាំងអស់គ្នាណាចាអញ្ចឹងពេលគេសួរនាទីគឺយើងឆ្លើយម្ដងមួយគឺស្រទាប់ epidem លើក្រោមកន្លែងនេះគឺ epidem លើក្រោមតែម្ដងយើងមិនបាច់ដាក់ថា epidem លើ epidem ក្រោមទេដាក់ក៏អីដែរតែគាត់ថាវារៀងវែងពេកអញ្ចឹងណាហ្នឹងហើយអញ្ចឹងមាននាទីការពីផ្ទៃខាងលើនៃស្លឹកនឹងមាន stomata សម្រាប់បណ្ដោស្មាន់នឹងទឹកមួយទៀតគឺស្រទាប់ប៉ាលីសាតចានៅក្នុងស្រទាប់ប៉ាលីសាតគឺមានផ្ទុកមាន chloroplast ចាផ្ទុក chlorophyll ដែលជាជាតិពណ៌បេតុងសម្រាប់រុក្ខជាតិផលិតអាហារចាឬក៏ផលិតសារធាតុសរីរាង្គឬក៏ផលិតស្ករតែម្ដងក៏ត្រឹមត្រូវដែរណាសម្រាប់ហ្នឹងស្រទាប់ចុងក្រោយគេគឺស្រទាប់ស្ពតសម្បូរដោយរុនខ្យល់ចាហើយវាមានផ្ទុកសរសៃស៊ីឡែមនិងផ្លូវអែមចាដែលជាជីလိកានាំអូខេតោះសំណួរទី2គឺសួរថាហេតុអ្វីបានជាគេនិយាយថាអង់ស៊ីមជាប្រូតេអ៊ីនមានសកម្មភាពខ្លាំងក្លាទាំងអស់គ្នានៅក្នុងសំណួរនេះគឺវាមានចេញច្រើនមេរៀនអង់ស៊ីមនេះគឺចេញសំណួរហ្នឹងរៀងច្រើនទាំងអស់គ្នាណាហើយបើរុក្ខជាតិអង្គសូស្ពាមនេះមិនសូវខានដែរពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងយើងចេះសង្កេតមើលក្នុងការចេញមិនមែនថាឲ្យតែសំណួរបាក់ឌុបចេញហើយឆ្នាំមុនគឺអត់ចេញទៀតមែនទេទាំងអស់គ្នាណាចាវានៅតែចេញអញ្ចឹងបានជាគេនិយាយថាអង់ស៊ីមជាប្រូតេអ៊ីនដែលមានសកម្មភាពខ្លាំងក្លាព្រោះអង់ស៊ីមមួយចំនួនតូចចាអាចបង្កើនល្បឿនប្រតិកម្មគីមីជីវៈបានមួយចំនួនធំសំណួរទី3គេឲ្យប្រៀបធៀបចាប្រៀបធៀបប្រព័ន្ធប្រសាទឥតឆ្អឹងកងនិងប្រព័ន្ធប្រសាទសិតឆ្អឹងកងអញ្ចឹងជាធម្មតាយើងត្រូវដឹងថាប្រៀបធៀបគឺត្រូវមានលក្ខណៈដូចនិងលក្ខណៈខុសហើយក្នុងការសរសេរលក្ខណៈខុសគឺយើងមិនបាច់គូសជា2ទេយើងសរសេរបែបនេះមកហ្នឹងហើយដូចអ្នកគ្រូចុះខំរហូតអញ្ចឹងទៅចាលក្ខណៈដូចមាន2មានប្រព័ន្ធប្រសាទដូចគ្នាតួព័ត៌មានបកស្រាយនិងឆ្លើយតបនឹងព័ត៌មានដូចគ្នាសម្រាប់សត្វឥតឆ្អឹងកងមានសរីរាង្គវិញ្ញាណតិចខួរក្បាលមានទំហំតូចនិងមានលក្ខណៈសាមញ្ញគ្មានអត្តកូលខួរនិងខួរតូចទេសម្រាប់សត្វឆ្អឹងកងវិញមានសរីរាង្គវិញ្ញាណច្រើនខួរក្បាលមានទំហំធំនិងមានលក្ខណៈស្មុគស្មាញហើយមានអត្តកូលខួរតែខ្លះធំអត្តកូលខួរនិងខួរតូចខ្លះមានទំហំធំខ្លះមានទំហំតូចទៅតាមប្រភេទសត្វទាំង5ថ្នាក់អញ្ចឹងទៅចាមួយទៀតគឺយើងនិយាយពីវិស្វកម្មសេនេទិកជួយដល់រុក្ខជាតិយ៉ាងដូចម្ដេចអញ្ចឹងវិស្វកម្មសេនេទិកជួយដល់រុក្ខជាតិដោយផ្ដល់ផលខ្ពស់ធ្វើឲ្យរុក្ខជាតិលូតលាស់ល្អធន់នឹងថ្នាំសម្រាប់សត្វល្អិតធន់នឹងថ្នាំសម្រាប់ស្មៅធន់នឹងអាកាសធាតុសំទោសកន្លែងនេះអ្នកគ្រូសេស្អិអញ្ចឹងធន់គឺនឹងស្អិទាំងអស់គ្នាណាចាគឺនឹងស្អិធន់នឹងចានឹងថ្នាំសម្រាប់សត្វល្អិតធន់នឹងថ្នាំសម្រាប់ស្មៅធន់នឹងអាកាសធាតុក្រោយស្វែងដំឡើងទ្វេហើយហេតុអ្វីបានជាម៉ូលេគុល ADN កូនដូចគ្នាបេះបិទទៅនឹងម៉ូលេគុល ADN នេះអញ្ចឹងបានជាម៉ូលេគុល ADN កូនដូចគ្នាបេះបិទនឹងម៉ូលេគុល ADN មេព្រោះនៅពេលដែលស្វែងដំឡើងទ្វេនុយក្លេទីតសេរីរត់ទៅភ្ជាប់នឹងនុយក្លេទីតនៃច្រវាក់ម្ខាងរបស់មេតាមគោលការណ៍បំពេញបាសគឺ A បំពេញតេ C បំពេញ C
ហើយចង្វាក់នីមួយៗរបស់ ADN មេគឺជាពុម្ពគំរូសម្រាប់សំយោគចង្វាក់ម្ខាងទៀតនៃ molecule ADN កូនគឺ molecule ADN កូននីមួយៗមានចង្វាក់ម្ខាងជា ADN មេនិងចង្វាក់ម្ខាងទៀតជាចង្វាក់ ADN កូនកើតថ្មីដែលចង្វាក់ ADN កូនកើតថ្មីនេះដូចទៅនឹងចង្វាក់ម្ខាងទៀតរបស់ ADN មេចាទាំងអស់គ្នាអ្នកគ្រូណែនាំក្នុងការទិញមេរៀនពេលខ្លះយើងអានអត់ចូលទេចាអញ្ចឹងយើងអាចបដូរវិធីសាស្ត្រវាមានច្រើនណាយើងអាចថាសរសេរចាយើងអាចថាស្ដាប់ record សលេងអីចឹងណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ដូចអ្នកគ្រូកែឲ្យចឹងអ្នកគ្រូអានសំណួរហើយនឹងអានចម្លើយចឹងយើងអាចនឹងបាច់មើលក៏បានយើងស្ដាប់បដាហ្នឹងហើយស្ដាប់អ្វីដែលអ្នកគ្រូបានបញ្យល់បាននិយាយទៅបងប្អូនហ្នឹងហើយស្ដាប់ដល់យកចិត្តទុកដាក់ទៅយើងមិនបាច់មើលមិនបាច់អីក៏បានដែរអាហ្នឹងហ្នឹងហើយអញ្ចឹងក៏វាជាផ្ដល់ជាការចងចាំឲ្យបងប្អូនខ្លះដែរតោះបន្តទៀតហេតុអ្វីបានជាអរម៉ូនភ្ញួយតែកោសិកាគោលដៅបានជាអរម៉ូនភ្ញួយតែកោសិកាគោលដៅព្រោះនៅលើធ្មួលកោសិកាមានទម្រង់ត្រូវគ្នាទៅនឹងទម្រង់របស់អរម៉ូនហើយភ្ជាប់គ្នាបង្កើតបានជាសារធាតុចម្រុះធ្មួលអរម៉ូនសារធាតុនេះហើយដែលធ្វើឲ្យកោសិកាគោលដៅឆ្លើយតបទៅនឹងអំពើរបស់អរម៉ូនចាសំណួរនេះអត់ពិបាកទេ2016គឺស្រួលទេលំហាត់ដូចគ្នាយើងមើលលំហាត់ ADN គឺ C point ណាគេប្រាប់หน่วยសេហើយនឹងភាគរយមានន័យថា molecule ADN មួយមាន nucleotide ប្រភេទ C ដែលមានសមាមាត្រ 30% អញ្ចឹង nucleotide គិតជានុយគឺ 180,000 តែបើគិតជាភាគរយគឺស្មើទៅនឹង 30% នៃ nucleotide ផ្សេងទៀតណាបងប្អូនគ្នាឬក៏នៃ nucleotide សរុបអញ្ចឹងកគេឲ្យរកភាគរយខគេឲ្យរកប្រវែងតរកសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងអានេះអត់ពិបាកទេនឹងហើយអញ្ចឹងយើងអាចអនុវត្តខ្លួនឯងបានលេខ7នេះអ្នកគ្រូអត់កែឲ្យទេព្រោះលំហាត់ ADN វាស្រួលចូលលំហាត់ ADN បានរៀងពិបាកបន្តិចអានេះអូខេគេប្រាប់ប្រវែងហើយនឹងតំណែងតំណង ribonucleotide គឺ 2A ដក 3C ស្មើនឹង 3C ដក 4 អញ្ចឹងយើងត្រូវចេះមើលកន្លែងហ្នឹងណាកាលណាដែលវាមានតំណែងតំណងគ្នាបែបនេះគឺយើងត្រូវអាចមើលថាតើអានុយណាអាចចាប់ឲ្យនៅជាមួយនុយណាបានឧទាហរណ៍គោលដៅរបស់យើងមាន A មានអុយអញ្ចឹង A និងអុយវាអាចនៅជាមួយគ្នាបាន C និង C វាអាចនៅជាមួយគ្នាបានហេតុអីព្រោះដែល A បូកអុយវាស្មើ A សែនអញ្ចឹងយើងអាចបំលែងវាទៅជាសែនព្រោះប្រវែងនេះគឺគេប្រាប់ប្រវែងរបស់សែនបានហើយនឹង C និង C នៅមួយគ្នាក៏អាចចេញសែនបានដែរហើយក៏គេឲ្យរកនុយក្លេទីប្រភេទមួយៗរបស់សែនទៀតឃើញទេចឹងស្រួលទេតោះអញ្ចឹងយើងសេបំរាប់មកប្រវែងសែនហើយនឹង 2A ដក 3C ស្មើ 3C ដក 2អុយអញ្ចឹងយើងទៅរក m សិនចារកឃើញ m សែនហើយបន្ទាប់មកចាំយើងចាប់ដូចនេះគ្រូនិយាយចឹងអញ្ចឹងកន្លែងនេះគឺចាប់កន្លែងអុយឲ្យមកនៅជាមួយ A កន្លែង C ឲ្យមកនៅជាមួយ C វាបានជាផលបូកអញ្ចឹងទាញ2ជាកតាសល់ A បូកអុយនេះទាញ3ជាកតាយក C បូក C ហើយយើងទៅតាមគោលការណ៍ចម្លងក្រមយើងដឹងហើយថា A សែនស្មើ T សែនស្មើ A បូកអុយអញ្ចឹងកន្លែង A បូកអុយជំនួសដោយ A សែន C សែនបូក C សែនស្មើទៅនឹង C បើសំដៅ C បូក C របស់ AN ស្មើទៅនឹង C សែនអញ្ចឹងកន្លែង2A បូកអុយស្មើទៅនឹង 2A សែន 3C បូក C ស្មើទៅនឹង 3C សែនឃើញទេអញ្ចឹងយើងអាចបំលែងវាឲ្យទៅជាសែនបានណាឃើញទេបន្ទាប់មកយើងទុកវាប៉ុណ្ណឹងសិនយើងទៅតាមគោលការណ៍ពេញបាសដោយយកកន្លែង 2A សែននេះជួសទៅជា 3C ព្រោះ 2A សែនវាស្មើទៅនឹង 3C សែនអញ្ចឹងតាមគោលការណ៍ពេញបាសរបស់យើងកន្លែង 2A បូក 2C ស្មើ m គឺកន្លែង 2A ហ្នឹងគឺជួសដោយ 3C ហើយបូក 2C ដដែលហើយបានបូក m ចាតម្លៃ m យើងមានរកឃើញនេះ 4000 ណាទាំងអស់គ្នាអញ្ចឹងបូកចូលគ្នាបាន 5C ស្មើ 4000 ទាញជា C ស្មើ 800បន្ទាប់មកបញ្យក C ចំនួនក្នុង1វិញដើម្បីរកឃើញ A ចាអញ្ចឹង 2A ស្មើទៅនឹង3គុណ C 800ចឹងនាំឲ្យ A ស្មើទៅនឹង2402ចែក2ឃើញ12ចប់ឃើញទេអត់ពិបាកទេនុយក្លេទីតឃើញ A ស្មើ T C ស្មើ C បាទ
ដល់ពេលខគេឲ្យយើងរករបស់ IN វិញអានេះអត់មានអីទេតែគេឲ្យបំរាប់បន្ថែមពីនេះណានេះយើងមើលប្រធានឡើងវិញគេថាកណនីនុយក្លេទីតប្រភេទនីមួយៗរបស់ IN បើគេដឹងថាក្នុងម៉ូលេគុល IN នេះមានផលដក A និងអ៊ុយស្មើ600និងផលដករវាង C និង C ស្មើ400ចាអញ្ចឹងយើងមានផលដក A និងអ៊ុយឯហើយ A បូកអ៊ុយនោះក៏យើងមានហើយដែរនេះកន្លែងនេះយើងទៅសេហើយ A បូកអ៊ុយស្មើ A សែន C បូក C ស្មើ C សែនអញ្ចឹងយើងជួតែតម្លៃ A សែននិង C សែនចូលទៅយកមកផ្ទឹមគ្នាបានហើយអញ្ចឹងបំរាប់គេប្រាប់ A ដកអ៊ុយស្មើ600ដាក់សមីការ1 C ដក C ស្មើ400ដាក់សមីការ2បន្ទាប់មកកន្លែងនេះនេះគ្រូដាក់តែA បូកអ៊ុយស្មើ A សែនជួតម្លៃ A សែនចូលដាក់សមីការ3 C បូក C ស្មើ C សែនជួតម្លៃ C សែនចូលសមីការ4ហើយបន្ទាប់មកយើងយក1ផ្ទឹម1 3យក2ផ្ទឹម1 4ហ្នឹងហើយអញ្ចឹងកន្លែងនេះអ្នកគ្រូដាក់ជាកិច្ចការឲ្យបងប្អូនធ្វើរកខ្លួនឯងផ្ទឹមទៅដើម្បីរកឃើញ A អ៊ុយ C C ចាអញ្ចឹងដក A ដកអ៊ុយផ្ទឹម 1A បូកអ៊ុយចា C ដក C ផ្ទឹម 1C បូក C អញ្ចឹងប៉ុណ្្នឹងឃើញហើយចាហ្នឹងហើយអញ្ចឹងអានេះយើងធ្វើខ្លួនឯងណាដើម្បីបានឆ្លងកាត់ការគិតខ្លះហ្នឹងហើយអញ្ចឹងយើងនឹងជួបគ្នាទៅនឹងវីដេអូក្រោយៗទៀតបងប្អូនទាំងអស់គ្នាចា